នីមួយនីមួយនេះជាផ្នែកមួយធំណាស់នៃការជួយសហការដើម្បីដេញជនផ្ដាច់ការចេញពីអំណាចពីព្រោះយើងមើលទិដ្ឋភាពជាក់ស្ដែងក្នុងសង្គមខ្មែរបច្ចុប្បន្នពលរដ្ឋខ្មែរតែក្នុងស្រុកយើងមិនអាចមានលទ្ធភាពនិងមានឱកាសគ្រប់គ្រាន់ក្នុងការបណ្ដេញយួនចិនជាពិសេសអាយ៉ងរបស់យួននឹងចិនឲ្យចេញពីអំណាចបានទេទាល់តែយើងធ្វើដំណើរជាមួយនឹងប្រទេសមហាអំណាចខាងលោកសេរីអ្នករស់នៅប្រាំងត្រូវតបឆ្នោតគមត្រូតំណាងរាស្ត្រប្រាំងអ្នកនៅអូស្ត្រាលីគមត្រូអូស្ត្រាលីអ្នកនៅអាលម៉ង់គមត្រូអាលម៉ង់នៅអាមេរិកគមត្រូអាមេរិកនេះជាវិធីល្អតែមួយគត់ដែលយើងមានទំនាក់ទំនងល្អជាមួយនឹងមហាអំណាចហើយយើងប្រើប្រាស់អំណាចរបស់មហាអំណាចដោយអំណាចសញ្ញាឆ្នោតរបស់យើងនេះឯងដែលជាវិធីឈ្នះវិធីចាញ់គឺយើងគួយយំសម្បាវិធីចាញ់គឺយើងអង្គុយជេរជន់ផ្ដាច់ការដោយមិនរោមធ្យោបាយដោយមិនចាប់ដើមរោទំនាក់ទំនងញាតិញោមជ្រាបហើយគឺអាមិនសូវមានសុខភាពស្រួលប៉ុន្មានទេញោមមើលមុខក៏ដឹងហើយមិនសូវស្រួលហើយម្យ៉ាងអាកាសធាតុនៅស្រុកនេះក៏មិនណយផលសម្រាប់អាត្មាផងមិនមែនជាស្រុកដែលរស់នៅស្រួលសម្រាប់អាត្មាទេក៏ប៉ុន្តែជាស្រុកដែលអាត្មាអាចបំពេញការងាររបស់អាត្មានិងបំពេញបំណងដែលអាត្មាប៉ងប្រាថ្នាគឺការសិក្សារៀនសូត្ររបស់អាត្មាទៅអាត្មាតស៊ូរស់នៅស្រុកនេះមួយរយៈយូរនឹងឆាប់គង់តែអាត្មាទៅភ្នើវាសនានឹងភ្នោនឹងឆ្អឹងរបស់អាត្មានៅលើទឹកដីកំណើតរបស់អាត្មាវិញទេព្រោះទឹកដីសហរដ្ឋអាមេរិកនេះក្តីទឹកដីដទៃក្តីទោះជាល្អប្រៀបធៀបនឹងឋានសួគ៌សម្រាប់អាត្មាក៏មិនមែនជាសេចក្តីប្រាថ្នាចង់ស្លាប់នៅលើទឹកដីរបស់អ្នកដទៃទេទោះជាស្រុកអាត្មាដើដីហុយជុលច្រមុះដេកក្រោមដើមធ្នោតឬក៏មលុបធ្នោតក៏ជាសេចក្តីត្រូវការរបស់អាត្មាដូច្នេះហើយបានអាត្មាចង់ចិនរិនពោប្រាប់ញាតិញោមថាការប្រមូលផ្ដុំធាតទាំង4ដីទឹកភ្លើងខ្យល់របស់អាត្មាគឺប្រមូលផ្ដុំនៅឯប្រទេសកម្ពុជាហើយបើដីទឹកភ្លើងខ្យល់របស់អាត្មាវាត្រូវបែកធ្លាយរំលាយខណ្ឌទៅវិញអោយវាទៅរកកន្លែងដើមរបស់វាគឺកម្ពុជាប៉ុន្តែក្នុងគណៈពេលនេះដែលអាត្មាឈរជើងនៅលើទឹកដីមហាអំណាចអាត្មាត្រូវចេះប្រើប្រាស់ឱកាសនឹងពេលវេលាជំរុញពលរដ្ឋដែលមានអំណាចនិងមានសិទ្ធិគ្រប់គ្រាន់មិនថាត់ក្រមការគម្រាមកំហែងរបស់ជនផ្ដាច់ការត្រូវធានាថាមានដៃគូល្អក្នុងការធ្វើដំណើរទៅដេញជនផ្ដាច់ការនៅលើមាតុភូមិកំណើតរបស់ខ្លួនដូចញាតិញោមបានឃើញស្រាប់ហើយមកដល់ពេលនេះរដ្ឋាភិបាលបានត្រឹមសន្យាជាមួយយើងថាដោះស្រាយបញ្ហាដីធ្លីដោះស្រាយបញ្ហាអយុត្តិធម៌សង្គមដោះស្រាយបញ្ហាអំពើពុករលួយប៉ុនញាតិញោមបានសម្លឹងឃើញនឹងភ្នែកទិដ្ឋភាពជាក់ស្ដែងហើយមិនបានអាត្មាធ្វើអត្ថាធិប្បាយទេទោះជាយើងខំប្រឹងធ្វើអត្ថាធិប្បាយរហូតដល់យើងខ្លាចជាខ្មោចខ្លាចជាសាក់សពក៏ជន់ផ្ដាច់ការមិនដែលមានមេត្តាជួយដោះដូរបញ្ហាឬក៏ដោះស្រាយបញ្ហាឲ្យយើងទាំងអស់គ្នារស់មានភាពសុខដុមរមនាក្នុងភាពជាម្ចាស់ក្នុងនាមជាម្ចាស់ប្រទេសទេមានតែពួកយើងទាំងអស់គ្នាកើតការឈឺចាប់ហើយប្រញាប់ប្រញាល់ចាប់ដៃគូល្អដើម្បីតស៊ូទើបឈានទៅរកការជោគជ័យមួយល្អចន្ទនពូនេះថ្មជូនគណិតរបស់ញោមដល់ញាតញោមប៉ណេះគណិតរបស់ថ្មជូនញាតញោមប៉ណេះអំពាវនាវសាជាថ្មីទៀតញាតញោមនៅលើទឹកដីសហរដ្ឋអាមេរិក
មេត្តាត្រៀមខ្លួនត្រៀមលក្ខណៈសម្បត្តិបន្តចូលរួមបោះឆ្នោតជ្រើសរើសអ្នកតំណាងតាមរដ្ឋនីមួយនីមួយថ្ងៃស្អែកគឺថ្ងៃទី6មានន័យថាស្ដាប់សប្ដាហ៍ទី1ថ្ងៃអង្គារនៅសហរដ្ឋអាមេរិកនេះគឺគេធ្វើការបោះឆ្នោតពាក្យកណ្ដាលអាណត្តិគេហើយចិនតានពូថ្ងៃទី6ថ្ងៃស្អែកត្រូវនឹងថ្ងៃអង្គារខែវិច្ឆិកា2018សូមញាតិញោមប្រុសស្រីខ្មែរអាមេរិកមេតាបន្តធ្វើដំណើរទៅចូលរួមបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភារដ្ឋសភាសហរដ្ឋអាមេរិកនេះពាក្យកណ្ដាលអាណត្តិរបស់គេសូមញាតិញោមអញ្ជើញទៅចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នាហើយអំណាចនៃសន្លឹកឆ្នោតដែលញាតិញោមបានចូលរួមបោះឆ្នោតជាអំណាចតែមួយគត់ហើយមានប្រសិទ្ធភាពខ្ពស់ក្នុងការទាញជនផ្ដាច់ការឬក៏អូសកជនផ្ដាច់ការទន្លាក់ពីកៅអីពុករលួយបើញាតិញោមមិនចាប់ដើមជួយទេអំណាចជនផ្ដាច់ការលើងកជិះជឿនសម្រាប់ជាតិសាសន៍ខ្លួនឯងតទៀតហើយទម្រង់នេះការធ្វើការសម្លាប់ជនរួមជាតិរបស់ជនផ្ដាច់ការក្រុងភ្នំពេញមិនខុសគ្នាទេតាំងពីឆ្នាំ1975រហូតមកដល់ថ្ងៃនេះទម្រង់នៃការធ្វើការប្រឡាយពូជសាសន៍មានទម្រង់ដូចគ្នាទេគ្រាន់តែរូបភាពសម្លាប់ដូរពីសម្លាប់នឹងខ្នងជាប់ដូរពីសម្លាប់វ័យក្បាលនឹងកុររស័យជីកស្រះកប់ជនរួមជាតិខ្មែរមកជាការពំពុលសង្គមធ្វើឲ្យប្រពន្ធសុខាភិបាលធ្លាក់ចុះខ្មែរយើងស្លាប់ម្ដងមួយម្ដងមួយមិនអនុវត្តច្បាប់ពេញលਿੰងអយយូននឹងចិនបើបោបុកខ្មែរស្លាប់លើទឹកដីរបស់ខ្លួននេះក៏ជាទម្រង់នៃការកាប់សម្លាប់ប្រឡាយពូជសាសន៍មួយដែរទម្រង់នៃការសកាប់សម្លាប់រូបភាពមួយទៀតគឺគេបណ្ដឹងចេញពីផ្ទះសម្បែងគេមិនផ្ដល់ឱកាសឲ្យយើងមានលទ្ធភាពធ្វើការប្រមូលសេដ្ឋកិច្ចចិញ្ចឹមជីវិតស្មើមុខស្មើមិត្តគ្នាហើយប្រពន្ធសុខាភិបាលទួនខ្សោយលុយក៏គ្មានដោយសារប្រពន្ធសេដ្ឋកិច្ចវាមិនរឹងមាំយើងបន្តស្លាប់ដដែលទេញាតិញោមដូច្នេះទម្រង់នៃការកាប់សម្លាប់របស់ពួកជនផ្ដាច់ការវាអត់មានលក្ខណៈសម្បត្តិខុសគ្នាទេទម្រង់ប៉ុន្តែរូបភាពនៃការកាប់សម្លាប់វាខុសគ្នាតែប៉ុណ្ណោះខុសតែរូបភាពទេគេហៅ pattern of killing pattern of genocide គឺវាដើរតែមួយចិនតានពូជនផ្ដាច់ការប្រើទម្រង់នៃការកាប់សម្លាប់តែមួយគ្រាន់តែរូបភាពនៃការកាប់សម្លាប់ខុសគ្នាតែប៉ុណ្ណោះដូច្នេះហើយសូមញាតិញោមមេត្តាគុំប្រងើយកន្តើយញាតិញោមនៅហ្វីឡាក្រុងហ្វីឡាបានចូលមកស្ដាប់អាត្មាមួយចំនួនហើយសូមមេត្តាអញ្ជើញទៅចូលរួមបោះឆ្នោតថ្ងៃស្អែកឲ្យបានច្រើនហើយរឹសអ្នកតំណាងរាស្ត្ររបស់ញាតិញោមឲ្យបានដើម្បីសហការជាមួយពួកគេទើបយើងជោគជ័យយើងមានឱកាសតិចណាស់ក្នុងការរឺបំរាស់ពីការធ្វើនឹមអាណានិគមពេលមិនយូរប៉ុន្មានទេបើបណ្ដោយអយរបបភ្នំពេញនៅក្អាក់ក្អាយសប្បាយនឹងអំណាចរបស់ខ្លួនតទៀតដោយថ្មលើកពាក្យបល័យឲ្យញាតិញោមស្ដាប់ថាអហិរិកេនិកាកសរេនិធាំងសេនាធម្មតាប្រក្រតីរបស់ជនផ្ដាច់ការដែលមិនមានការខ្មាស់នៅអំពើអាក្រក់តែងតែសប្បាយក្អាក់ក្អាយជាជាអ្នកដតីបំបត្តិគុណតម្លៃជនរួមជាតិរបស់ខ្លួនដែលជាអ្នកបង្ហាញសេចក្តីទុកអោយខ្លាយទៅជាគូនបំណងនៃការផ្លាស់ប្ដូរសេចក្តីទុករោសេចក្តីសុខជូនជាតិពួកគេមើលមិនឃើញទេគេបំបត្តិនិងគេសម្លាប់គុណតម្លៃនោះចោលគេសប្បាយក្អាក់ក្អាយរស់យ៉ាងស្រួលអ្នកដែលរងគ្រោះគឺម្ចាស់ប្រទេសពូជសាសន៍មួយនេះនឹងផុតពូជ
ផុតពូជគឺទម្រង់នៃការកាប់សម្លាប់ប្រឡាយពូជសាសដែលដូរគ្រាន់តែរូបភាពសម្លាប់ទម្រង់នៃការធ្វើប្រឡាយពូជសាសទម្រង់តែមួយដូចថ្មរឹបពីខាងដើមមកបាញ់មិញសូមញាតិញោមមេត្តាឆ្លុះបញ្ចាំងមើលទៅមុខបន្តិចញាតិញោមកំពុងតែមើលឃើញថាចិននៅពេញស្រុកហើយយើងបានកំពុងផ្លាស់ប្ដូរអរិយាបថនៃការខឹងសម្បាជាមួយជនជាតិចិនប៉ុន្តែជនជាតិចិននេះបើយើងមើលទម្រង់ឆ្នាំ75រហូតដល់79ជិនចូលពីឈោពីខាងក្រោយការពីអំណាចឲ្យពួករបស់ពលពតប្រឡាយពូជសាសប៉ុន្តែយួនរំកិលព្រំដែនយួនបញ្ជូនពលរដ្ឋគេចូលឥឡូវថ្ងៃនេះឆ្នាំ2018ជិនចូលមកការពីមកកាងអំណាចឲ្យជួនផ្ដាច់ការហ៊ុនសែនហើយយើងកំពុងតែដាក់ចិត្តខឹងសម្បាជំនុកជាមួយនឹងពួកជិនដែលប្រើម៉ាហ្វៀប្រើជើងកាងមកធ្វើការបង្កចលនាវឹកវោនៅក្នុងសង្គមខ្មែរគ្រប់រូបភាពប៉ុន្តែយូនបានដករូបភាពនៃការធ្វើបាបខ្មែរតាមរយៈសហការជាមួយអាជ្ញាធរដើរចេញពីទឹកទន្លេតរោដីគោកដើម្បីបោះជំរំនៅដើរចេញពីទឹកទន្លេតនៅជាមួយនឹងដីសម្បត្តិជាង3លានហិកតាកសាងភូមិឋានយ៉ាងរឹងមាំយើងរវល់ជិតសម្លឹងជាមួយនឹងចិនប៉ុន្តែរឿងធំបំផុតយូននឹងចិនជាសត្រូវរបស់ខ្មែរដដែលហើយក្នុងសម័យមុនដែលសែនុដឹកនាំចិនមកកាងសែនុដើម្បីឲ្យយូនហូរចូលក្នុងស្រុកសម័យនេះចិនមកកាងហ៊ុនសែនឲ្យយូនហូរចូលក្នុងស្រុកដដែលបើយើងប្រៀបធៀបយូននឹងចិនជាស្វាធំឈោកាពីគុលស្វាយហើយយូនជាស្វាទូចឡើងបេះស្វាយតាមអំពើចិត្តនៅលើដើមស្វាយដូច្នេះញាតិញោមមេតាកុំយល់ច្រឡំសត្រូវទាំងពីរទេយូនមិនទាន់បានថយក្រោយមួយជំហានទេមានតែដារូលទៅមុខជាងរៀបរយជំហានទៅទៀតចន្ទានពូហើយញាតិញោមមេតាកុំមើលឃើញពីព្រោះរូបភាពនេះគ្រាន់តែហ៊ុនសែនសហការជាមួយនឹងយូនហើយព្រមទទួលជន់ជាតិចិនឲ្យមកបង្កបញ្ហាបង្កភាពវឹកវរក្នុងផ្ទៃក្នុងប្រទេសជាតិយើងដើម្បីឲ្យយូនមានឱកាសស្រង់ពលរដ្ឋគីចេញពីទឹកទន្លេយូនមានឱកាសបញ្ជូនពលរដ្ឋគីមកយូនមានឱកាសទៅបំពេញលិខិតបទដ្ឋាននានាមានអត្តសញ្ញាណជាដើមដែលរដ្ឋាភិបាលហ៊ុនសែនបានទទួលការផ្ដាំផ្ញើពីនាយករដ្ឋមន្ត្រីរបស់យូនឲ្យជួយសម្រួលឯកសារឲ្យទួនពេលក្នុងអាណត្តិទី6ជាអាណត្តិចុងក្រោយផងអស់មុននឹងចាប់ផ្ដើមបញ្ជូនហ៊ុនម៉ាណែតទៅឲ្យក្លាយជានាយករដ្ឋមន្ត្រីហើយញាតិញោមកុំច្រឡំថាហ៊ុនម៉ាណែតរៀនចេញពីសហរដ្ឋអាមេរិកនិងមានគំនិតទស្សនៈប្រជាធិបតេយ្យនិយមអត់មានទេយល់ច្រឡំយើងមើលឈ្មោះត្រកូលហ៊ុនធ្វើអំពើអាក្រក់ល្មមដល់សែនអំពើអាក្រក់កាន់តែខ្លាំងអញ្ចឹងបើយើងមើលពីតម្លៃនៃមាសហ៊ុនវាទូចជាងសែនចម្រើនពូសែនវាទូចជាងលៀនដូច្នេះហ៊ុនធ្វើខុសល្មមត្រកូលហ៊ុនប៉ុន្តែសែនធ្វើអាក្រក់ពេញប្រទេសលៀនធ្វើអាក្រក់កាន់តែធំអញ្ចឹងអំណាចនៃការធ្វើអំពើអាក្រក់របស់ហ៊ុនសែនវានឹងទួយជាងហ៊ុនលៀនតើអ្នកណាជាហ៊ុនលៀនហ៊ុនលៀនគឺហ៊ុនម៉ាណែតនេះឯងហ៊ុនលៀននេះគឺជាអ្នកតំណាងឲ្យយួនហាណូយ 100% ដែលនឹងបន្តកាប់សម្លាប់ប្រឡាយពូជសាសន៍របស់យើងអស់យ៉ាងលឿនជាងហ៊ុនសែនទៀតដូច្នេះហ៊ុនខូចល្មមសែនខូចពាកកណ្ដាលខូចមានន័យថាខូចពេញទំហឹងទៅហើយប៉ុន្តែវាមិនទាន់ដល់លៀន
អញ្ចឹងហ៊ុនម៉ាណែតតំណាងឲ្យហ៊ុនលៀនហ៊ុនសែននិងហ៊ុនលៀននេះគឺត្រកូលបំផ្លាញពូជសាសន៍ដដែលទេគ្រាន់តែទម្រង់នៃការរៀបចំបង្វែរដានរបស់យើងតែប៉ុណ្ណោះបង្វែរដានឲ្យយើងវងវែងតែប៉ុណ្ណោះហើយញាតិញោមអាត្មាបានពលរដ្ឋមានពីខុទ្ទកាល័យនាយករដ្ឋមន្ត្រីហ៊ុនសែនម្សិលមិញនេះយប់នៅសហរដ្ឋអាមេរិកព្រឹកនៅព្រះរាជាណាចក្រកម្ពុជាមានខុទ្ទកាល័យរបស់ហ៊ុនសែនម្នាក់ដែលបានដឹងអាចកំបាំងរបស់ហ៊ុនសែនរៀបចំផែនការប្រឡាយពូជសាសជាមួយនឹងហ៊ុនម៉ាណែតចុងក្រោយនេះបានផ្ដល់ពឿនមានមកអយអាត្មាជាលក្ខណៈសម្ងាត់ហើយម្សិលមិញថ្ងៃទី3ហ៊ុនសែនបានហៅគួងគឹមចូលទៅក្នុងផ្ទះហ៊ុនសែនរយៈពេល1ម៉ោងជាងហើយហ៊ុនសែនបានខឹងសម្បាយជាមួយនឹងសុកអេសានដែលធ្វើឲ្យធ្លាយពឿនមានគួងគឹមទៅជួបហ៊ុនសែនក្នុងផ្ទះដូច្នេះនេះជារូបភាពថ្មីជាទម្រង់ថ្មីដែលហ៊ុនសែននឹងរៀបចំលេងហៅគួងគឹមអ្នកណាអ្នកណាទាំងអស់បើសិនជាគួងគឹមចង់ការពារផលប្រយោជន៍ចង់ការពារទ្រព្យសម្បត្តិដែលហ៊ុនសែនមានអត់ដែលគួងគឹមមានគឺទាល់តែគួងគឹមព្រមធ្វើដំណើរទៅជួបហ៊ុនសែនធ្វើតាមហ៊ុនសែនទើបទ្រព្យសម្បត្តិមហាសាលរបស់គួងគឹមដែលគួងគឹមមានលាក់មុខនៅក្នុងព្រះរាជាណាចក្រកម្ពុជាបើមិនព្រមធ្វើហ៊ុនសែននឹងដកទ្រព្យសម្បត្តិគួងគឹមចោលដូច្នេះគួងគឹមមានសមានចិត្តអស់ក្តីសង្ឃឹមនឹងអ្នកប្រជាធិបតេយ្យផងគង្គឹមស្រឡាញ់ទ្រព្យសម្បត្តិរបស់ខ្លួនផងទៅគង្គឹមព្រមធ្វើដំណើរទៅជួបហ៊ុនសែននៅផ្ទះហ៊ុនសែនជួបផ្ទះហ៊ុនសែនគឺវិភាកក្នុងដំណើរតែមួយពីព្រោះគង្គឹមអតីតកាលនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យអតីតជាអនុរដ្ឋមន្ត្រីក្រសួងការពារជាតិក្រសួងការបរទេសជាមួយនឹងលោកហ៊ុនសែនដូច្នេះមានន័យថាគង្គឹមនិងលោកហ៊ុនសែនជាមនុស្សមានទំនាក់ទំនងល្អតាំងពីមុនមានវត្តមានសមរង្ស៊ីនៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងអស់នេះឯងដែលអាត្មាចង់ចម្រើនពរប្រាប់ញាតិញោមជនរួមជាតិខ្មែរគ្រប់រូបមេត្តាគុំស្រឡាញ់តាមជឿតនិងគុំរត់តាមព្រឹត្តិការដដែលនៅក្នុងរបបប្រឡាយពូជសាសន៍និងក្នុងរបបជនផ្ដាច់ការគេបង្កើតមនុស្សឲ្យនិយាយព្រោះគេបង្កើតទូសម្ដែងឲ្យច្រើនឲ្យលើងសម្ដែងក្នុងសហគមន៍ក្នុងប្រទេសហើយយើងនឹងចាប់ច្រឡំថាគេស្នេហាជាតិប៉ុន្តែគេមិនបានស្នេហាជាតិទេគេបនរើមនោគមផ្ដាច់ការរបស់គេតែប៉ុណ្ណោះទាំងអស់នេះឯងដែលអាត្មាចាប់ផ្ដើមស្រណោះអាណិតពូជសាសរបស់អាត្មាដែលចេញបោកនយោបាយចេញបោកជន់ផ្ដាច់ការពីសម័យកាលមួយទៅសម័យកាលមួយហើយអ្នកណាដែលដឹងការពិតហ៊ានរៀបត្រដាងអ្នកដែលធ្វើអំពើល្អនឹងសង្គមខ្លាយទៅជាសត្រូវរបស់ជនអាក្រក់អ្នកដែលធ្វើអំពើល្អការពារផលប្រយោជន៍ប្រទេសជាតិខ្លាយជាសត្រូវរបស់ជនផ្ដាច់ការមិនត្រឹមតែជាសត្រូវរបស់ជនផ្ដាច់ការទេសូម្បីតែយើងហៅមនុស្សមកដើរដើម្បីបំរើមនោគមជាតិនិយមរបស់យើងក៏ដោយក៏គេលួចធ្វើអំពើអាក្រក់ពីខាងក្រោយយើងដែរអាត្មាមានការសោកស្ដាយច្រើនណាស់ដែលអាត្មាមានមនុស្សដើរតាមជាមួយរៀបអានគ្នាតាំងពីសាងភ្នូជាមួយគ្នារហូតដល់ក្លាយជាគ្រហស្ថក៏គេនៅតែក្បត់គូលការជាតិនិយមរបស់អាត្មាដែរដូច្នេះអាត្មាអត់ត្រូវអាឡោះអាឡៃជាមួយនឹងជន់ទាំងឡាយណាដែលបន្តដើរក្បត់ផែនការជាតិនិយមរបស់អាត្មាទេគេបានក្បត់លួចលាកគេបានក្បត់ជាជំហរគេបានក្បត់ជាផែនការដូច្នេះស្ទើរតែរស់គ្រាពូជខ្មែរដែលមានឆន្ទៈជាតិនិយមដើរតាមគ្នាមួយមិនចង់បានផងគេសម្ដែងដាក់មុខយើងមើលទៅដូចគេជាតិធំណាស់គេសម្ដែងដាក់មុខយើងមើលទៅដូចជាគេអាណិតជនរួមជាតិរបស់គេប៉ុន្តែបើអោយគេដើរជាមួយយើងមិនលើសពីមួយឆ្នាំគេនឹងចាញ់ល្បិចថ្មីរបស់គេមកហើយដូច្នេះអាត្មាមិនដែលទុកចិត្តជនរួមជាតិរបស់អាត្មាសូម្បីបន្តិចសប្តាហ៍ថ្ងៃនេះ
ពីព្រោះជនរួមជាតិរបស់អាត្មាបានផ្លាស់ប្ដូររូបភាពផ្លាស់ប្ដូរពឿហើយផ្លាស់ប្ដូរពឿនឹងរបបផ្ដាច់ការមានឥទ្ធិពលអញ្ចឹងដូច្នេះមានតែអាត្មាខំប្រឹងនិយាយខំប្រឹងនយោបាយពញ្ញុលក្រែងជនរួមជាតិរបស់អាត្មានៅមានស្មារតីភ្ញាក់រលឹករឿងជាតិរបស់ពួកគាត់បន្តិចមុននឹងអាត្មារំលាយធាតុទាំង4ដីធឹកព្រឹងខ្យល់របស់អាត្មាឲ្យខ្លាយទៅជាខ្មោចសូមកប់នៅលើទឹកដីកម្ពុជាហើយមិនចង់ទៅកប់ខ្មោចអាត្មាក្រៅពីភូមិកណ្ដាលរបស់អាត្មានេះត្រូវទៅកប់នៅនោះវិញបើជួយអីមិនបានសម្រាប់ជាតិមួយនេះក៏សូមអោយតែធ្នូរបស់អាត្មានៅភូមិកណ្ដាលរបស់អាត្មាគ្រប់គ្រាន់ណាស់ចិនដានពូហើយមិនត្រូវការអោយជួនក្បត់ទាំងឡាយណាដើរទៅបែបភ្នូឯងស្រះបន្លាងក្រងអោយជាតិព្រោះជួនជាតិមួយនេះពិបាកនឹងនិយាយការពឹតប្រាប់ណាស់តែបើបង្កើតព្រឹត្តិការធ្វើមនោសញ្ចេតនាអោយស្រឡាញ់តាមជឿតោះគេនឹងរត់តាមយើងដូអិរិយាបថនេះចូលទៅញាតិញោមពឿតដែលមានមែនទែនពុតប្រកបដែលមិនអាចប្រកែកបានគឺសមាជិកបុគ្គលិកខុទ្ទកាល័យនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ញើអោយអាត្មាកាលពីម្សិលមិញពីព្រោះគេបានដឹងពីគម្រោងទុច្ចរិតហ៊ុនសែនបានរៀបចំប្រជុំផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាអោយគេព្រមរុញហ៊ុនម៉ាណែតអោយខ្លាយទៅជានាយករដ្ឋមន្ត្រីក្នុងពេលយ៉ាងលឿនដើម្បីដោះខ្លួននាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីអំពើអាក្រក់អោយស្របទៅជាមួយនឹងការចង់បានរបស់ជប៉ុនដែលចង់បាននយោបាយវីក្មេងចូលទៅប្រទេសជប៉ុនហើយបើជប៉ុនប្រមូលនយោបាយវីក្មេងបានទៅជួបជាឱកាសហ៊ុនសែនដោះខ្លួនរុញកូនរបស់គេអោយខ្លាយជានាយករដ្ឋមន្ត្រីបន្តដំណើរប្រឡាយពូជសាសជាលក្ខណៈហ៊ុនលៀនមិនមែនហ៊ុនសែនទេញោមហ៊ុនលៀនហ៊ុនសែនកាប់សម្លាប់ប្រឡាយពូជសាសប៉ុណ្ណេះបើហ៊ុនលៀនឡើងនឹងបន្តការប្រឡាយពូជសាសកាន់តែខ្លាំងពីព្រោះហ៊ុនលៀនញាតិញោមបានឃើញហើយមិនមែនជាឈាមជាខ្មែរទេសូមមេត្តាប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងនៅចំណុចនេះអ្នកដែលមានឱកាសបោះឆ្នោតនៅអាមេរិកកាំងគូតែចាប់ផ្ដើមទៅបោះឆ្នោតថ្ងៃស្អែករោអំណាចពីប្រទេសមានអំណាចសហការអូសកជនផ្ដាច់ការចេញពីកអីផ្ដាច់ការបើមិនដូច្នោះទេយើងនឹងអន្តរាយអន្តរធាននាវីដែលយើងមាននឹងខ្លាយទៅជាទ្រព្យសម្បត្តិរបស់គេមានរឿងច្រើនអិតគណនីដែលអាត្មាមិនអាចនិយាយប្រាប់ញាតិញោមបានអាត្មានិយាយប្រាប់ញាតិញោមបានតែខ្លះរឿងច្រើនអិតគណនីដែលអាត្មានិយាយមិនអស់បើទោះជាអាត្មានិយាយក៏ញោមមិនជឿពីព្រោះញោមកំពុងវង្វេងមានតែអាត្មាព្យាយាមដុតពន្លឺដុតពីភ្លើងធូបទៅភ្លើងទៀនចេញពីភ្លើងទៀនទៅបើកភ្លើងអគ្គិសនីទើបញាតញោមរបស់អាត្មាយល់ថានេះជាពន្លឺពិតប្រាកដមកនេះអាត្មាកំពុងតែរៀបចំដុតភ្លើងធូបនៅឡើយទេអោយញាតញោមចាប់ផ្ដើមភ្លឺមាននេះថាអាត្មាគ្រាន់តែនិយាយចំណុចសើសើនៅឡើយទេសូមចម្រើនពរប្រាប់ញាតញោមថាអ្នកនយោបាយខ្មែរកម្ពុជាទាំងអស់កឹមសុខាក្តីសំនឹងស៊ីក្តីហ៊ុនសែនក្តីសត្វតែមនុស្សដែលអាត្មាបានអង្គុយនិយាយមិនតិចជាង10ម៉ោងទេចំពោះមុខមួយមួយដូច្នេះអាត្មាបានស្ទួងសមានចិត្តនិងមើលឃើញជាលក្ខណៈចិត្តសាស្ត្រថាអ្នកណាបំផ្លាញជាតិដល់កម្រិតណាហើយហើយអ្នកណាមានចំហូរនឹងជាតិពិតប្រាកដគឺអាត្មាស្ទួងនៅពេលដែលអាត្មាអង្គុយនិយាយចំពោះមុខជាមួយពួកគេអាត្មាបានដឹងថាគេបំរើជាតិអាត្មាប៉ុណ្ណាគីក្បត់ជាតិអាត្មាប៉ុណ្ណាគ្មានក្តីសង្ឃឹមចំពោះការជឿទុកចិត្តលើបុគ្គលផ្ដាច់ការហ៊ុនសែនថាគីស្នេហាជាតិទេតែយើងមានសមានចិត្តនិងមានសង្ឃឹមថាអ្នកប្រជាធិបតេយ្យប្រកបណាស់គីឈរនៅលើគូការប្រជាធិបតេយ្យអាត្មាអត់និយាយថាស្នេហាជាតិទេ
គេឈរនៅលើគោលការណ៍ប្រជាធិបតេយ្យតែកម្រិតជាតិនិយមនៅក្នុងបេះដូងប៉ុណ្ណារបស់គេគ្មានឧបករណ៍វឹះស្ទង់ទេតែបើប្រៀបធៀបនឹងបុគ្គលហ៊ុនសែនគ្មានចំណុចណាមួយដែលយើងមើលឃើញថាហ៊ុនសែនកំពុងជួយឲ្យខ្មែររួចផុតពីនឹមអាណានិគមរបបប្រល័យពូជសាសន៍យួនចិនទេអត់មានទេសូមញាតិញោមបង្កើតក្តីសង្ឃឹមញាតិញោមបន្តការតស៊ូតាមរូបភាពមួយដែលញាតិញោមអាចជួយជាតិសាសន៍យើងបានជាដំណឹងជូនញាតិញោមជនរួមជាតិថាកាយឈោនៅលើទីតាំងនឹងទឹកដីមហាអំណាចនេះអាត្មានឹងបន្តផែនការជាតិនិយមរបស់អាត្មាក្នុងកម្រិតមួយខ្ពស់ដែលអាចរក្សាក្តីសង្ឃឹមរក្សាទឹកដីនិងពូជសាសន៍មួយនេះបានក្នុងរយៈពេល5ខែទៅខាងមុខនេះអាត្មានឹងប្រកាសលាតត្រដាងគម្រោងនៃការបន្តដំណើរបេសកកម្មការពារកម្ពុជារបស់អាត្មាឲ្យញាតិញោមដឹងសូមញាតិញោមនៅទូទាំងសហរដ្ឋអាមេរិកត្រៀមលក្ខណៈសម្បត្តិជួយផែនការជាតិរបស់អាត្មាផងព្រោះអាត្មាគ្មានឱកាសឈរនិយាយការពុតនិងបន្តឆន្ទៈជាតិនិយមរបស់អាត្មាឬភូមិកណិតរបស់អាត្មានៅពេលនេះទេដូច្នេះពាក្យកណ្ដាលនៃជីវិតត្រូវឈរនៅលើទឹកដីនេះដើម្បីរៀបចំផែនការជាតិនិយមជូនជាតិសាសន៍មួយនេះប៉ុន្តែចុងក្រោយនៃជីវិតកប់ភ្នូនៅភូមិកណិតនេះជាការអធិដ្ឋាននៅមុខព្រះរបស់អាត្មាដែលអាត្មានឹងបន្តដំណើរការងារនេះរហូតដល់ចុងក្រោយនៃជីវិតអាត្មារឿងដែលធំជាងគេគឺបំរើជាតិនេះឲ្យអស់បើមានជាតិក្រោយមែនពិតទោះជាមិនកើតជាក្មេងក៏អាត្មាអត់ស្ដាយក្រោយដែរពីព្រោះអាត្មាបំរើគ្រប់គ្រិនហើយបំរើពេញមួយជីវិតហើយអត់មានស្ដាយក្រោយក្នុងការមិនកើតជាក្មេងទីទេប៉ុន្តែយ៉ាងហោចណាស់ភ្នូនៅកលែងណាវានឹងបដិសន្ធិនៅកលែងនោះដដែលសូមប្រាថ្នាកើតក្នុងត្រកូលដែលផ្ដល់ឱកាសអោយអាត្មានិយាយការពុតនឹងបំរើជាតិអាត្មាពេញមួយជីវិតត្រកូលបុត្របុនតេងជាត្រកូលទូរគតក្នុងជនបទដាច់ស៊ីយ៉ាលតែមានសិទ្ធិគ្រប់គ្រងក្នុងការបំរើជាតិសាសន៍មួយនេះយ៉ាងពេញលិញពេញមួយជីវិតគ្មានអ្នកណាហាមឃាត់នេះជាសេរីភាពជាលៀបដ៏សំខាន់ក្នុងត្រកូលបុត្របុនតេងខុសគ្នាពីត្រកូលហ៊ុនត្រកូលសែននិងត្រកូលលៀនដែលមានវាសនាធ្វើជាអ្នកដឹកនាំប៉ុន្តែបំផ្លាញពេញមួយជីវិតបំផ្លាញពេញមួយត្រកូលចិនរិនពូអញ្ចឹងការជូនពរដ៏មានប៉ុណ្ណេះសូមញាតិញោមមេត្តាភ្ញាក់រលឹកទៅបោះឆ្នោតថ្ងៃស្អែកនៅសហរដ្ឋអាមេរិកពាក្យកណ្ដាលអាណត្តិដើម្បីជ្រើសរើសអ្នកមានអំណាចនៅលើទឹកដីមានអំណាចទៅជួយទៀកកោជួនផ្ដាច់ការចេញពីកៅអីផ្ដាច់ការខ្ញុំកណ្ដាលអាត្មាភាពសូមនមស្ការលានចិនរិនពូលី